សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចែករំលែកនៅវិធីចំអិនបង្គាជាមួយនឹងស្លឹកខ្ទឹមពិតជាមានរសជាតិឆ្ងាញ់ណាស់សូមអញ្ជើញតាមដានវិធីចំអិនរបស់ខ្ញុំទាំងអស់គ្នាមានដូចតទៅទី1យើងហាន់ខ្ញីរបស់យើងជាទ្រវែងបែបនេះមកក៏ហាន់ស្លឹកខ្ទឹមជាទ្រវែងបែបនេះដែរដើម្បីយកទៅច្របាច់ជាមួយបង្គារបស់យើងឲ្យបានទន់សាច់យើងក៏ដាក់បន្ថែមម្រេចជាពិសេសគឺស្រាសរបស់ចិនចំនួន2ស្លាបព្រានេះជាម៉ាកស្រាចិនដែលត្រូវប្រើអញ្ចឹងយើងក៏ចាប់ផ្ដើមច្របាច់បង្គារបស់យើងឲ្យថ្នមល្មមដៃដើម្បីឲ្យចូលជាតិនឹងគ្រឿងទាំងអស់នេះហើយយើងផ្អាប់ទុកមួយឡែកសិនក៏ហាន់ខ្ទឹមសហើយចិញ្ច្រាំខ្ទឹមរបស់យើងឲ្យបានម៉ត់ល្អមកដើម្បីយកទៅឆាខ្ទឹមសរួចហើយយើងត្រូវហាន់ខ្ញីមួយមុខទៀតឲ្យបានរៀងល្អិតល្អិតជា4ជ្រុងខ្លីខ្លីដូចដែលបានបង្ហាញនេះស្រាប់ហើយយើងក៏យកទៅបញ្ចូលជាមួយនឹងខ្ទឹមសបន្ទាប់មកទៀតគឺយើងហាន់ម្ទេសដៃនាងរបស់យើងជាកង់កង់បែបនេះហើយក៏យកទៅបញ្ចូលគ្នាជាមួយខ្ទឹមនិងខ្ញីបន្ទាប់មកទៀតគឺយើងដាក់ស្លឹកខ្ទឹមហាន់ឲ្យបានតូចតូចល្មមប៉ុណ្ណឹងទៅដាក់បញ្ចូលគ្នារួចរាល់ហើយយើងក៏ហាន់ស្លឹកខ្ទឹមវែងយកទៅទុកមួយដុំសិនហើយម្ទេសផ្លោករបស់យើងយើងយកតែមួយចំណិតប្រើទេឬក៏យើងប្រើម្ទេសម៉ាឡេវែងក៏បានឬម្ទេសអីបែបហ្នឹងក៏បានដែរហើយចង់ដាក់ពណ៌ក្រហមលឿងគ្រប់ពណ៌ក៏បានដាក់មួយពណ៌ក៏បានដែរយើងចិញ្ច្រាំហាន់បែបហ្នឹងមកទុកមួយផ្នែកហើយនេះបង្គាដែលយើងបានផ្អាប់ទុកមួយរយៈនោះយើងយកមកច្របល់ហើយក៏រើសយកតែបង្គាសុទ្ធទេដាក់នៅក្នុងចានមួយយើងក៏ដាក់ខ្លាញ់ឲ្យបានក្តៅចាក់បង្គារបស់យើងចូលឆានៅក្នុងខ្ទះឲ្យបានល្អបន្ទាប់មកយើងក៏ដួសបង្គារបស់យើងដែលបានឆារួចហើយនឹងទុកមួយឡែកសិនដាក់ខ្ទឹមរំលីងចូលជាមួយនឹងខ្ញីទាំងអស់នេះមករំលីងឲ្យបានកឡាតល្អចាក់ស៊ីអ៊ីវចូល2ស្លាបព្រាបាយធំនិងទឹកប្រេងខ្យង2ស្លាបព្រាបាយធំដែរបន្ទាប់មកទៀតយើងក៏ចាប់ផ្ដើមច្របល់ឆាឲ្យបានក្លិនឈ្ងុយនិងសព្វល្អក៏បន្ថែមនៅម្ទេសដែលយើងបានហាន់រួចនឹងចូលឆាឲ្យបានស្របពពល្អបន្តមកហើយយើងយកបង្គារបស់យើងចាក់ចូលឆាម្ដងទៀតជាមួយគ្នាហើយបន្ថែមនៅគ្រឿងប្រៃដូចជាអំបិលម្រេចហើយនិងប៊ីចេងអញ្ចឹងយើងឆាច្របល់គ្នាឲ្យបានសព្វល្អមកឃើញថាបង្គារបស់យើងបានឆ្អិនហើយអញ្ចឹងយើងក៏ចាក់ស្លឹកខ្ទឹមជាចុងក្រោយឆាបញ្ចូលគ្នាម្ដងទៀតពិតជាឆ្អិនហើយអញ្ចឹងយើងដាក់ម្សៅឆាច
ាចុងបញ្ចប់ដើម្បីឲ្យវាបានរៀងស្អិតរមួតបន្តិចឆ្អិនហើយតោះដួសដាក់ចានភ្លក់ញ៉ាំទាំងអស់គ្នាមើលពិតជាមានរសជាតិឆ្ងាញ់ណាស់បងប្អូនវិធីធ្វើងាយងាយទេសូមអញ្ជើញធ្វើតាមខ្ញុំសាកល្បងមើលអរគុណបងប្អូនដែលបានមើលវីដេអូរបស់ខ្ញុំសូមជួបគ្នានៅពេលក្រោយទៀតជាមួយវីដេអូថ្មីៗ